cái sợ mê ba có mê ba thông mê mùi ní hả lô thông anh ấy mô anh ấy mô tàu này mà hà sang anh ấy sang anh ấy đạp calo này đạp calo anh ấy cũng buôn calo chiêng này thì anh cũng buôn calo chiêng mùi ní lăng người đạp caloนี่จะปลูกมาแล้วดับกะโหลสักกะโหลทมๆมาบ่สักกะโหลทมๆนะบนจังบ้านโกนไว้ต่อจามอ่ะจังบ้านกระมองต่อจามต่อบ้านนะโอ้ยมันบ้านท่าจามโปงไอ้ยังดะโจลงตู้ไอ้โปงยังดะโจลงตู้ดาบแล้วเมย์นั่นแหละโปงเลยสมมติยังจามอยู่แล้วเมย์แหละโปงนะจังมันอยู่thếจังบ้านโกนเมย์ตลกเจ๊กับบ้านนะอันนี้บาสักบาทมนี่sáng à này sáng hai giấy sẽ đạp school mà cha school lấy sang mền tên đấy bằng ôn trong ở nhưng bà hạt ở sang trong cả bà đấy cho cha tầm lai bà hạt bàn bằng ôn cho tới tỉnh địa tha school mà đấy này sang đời này chăng ạ vậy tất cả má nó phải sang là tầng ông quả thả đấy phải sang trên kê này sang trên kê đây cái lỗ sao thầm mà còn á anh ấy cũng buôn cả lá anh chỉ phúc mang cái đấy anhพวกมาที่ดับกะโหลเชียงมุนดอกมุ้ยอะไรวิศวะดัชาวิจารณ์เมย์เฉินวิศวะกะโหลเนี่ยพลังมาซัลมันเนี่ยพลังไงดับบุญดับแผลนะไงดับเชียงเนี่ยบานดับบุญดับแผลขายใบนะจังเบียบานดับกดสตูติดดับกะโหลนะสตูติดดับกะโหลพอทอมมาเลยว่าพวกเราเชื่อว่าพวกเราเคยแต่รู้ไปโต๊ะทั้งเชื่อดับกะโหลว่าบองพวกเราเชื่อเต้mà mưa đó cái lại cho là bà này nè ngon mà bữa tham mình mang đập cái lô bùm xí hết đập cái lô lên không ngày hôm thằng ngày muốn ở đâu xí đi chắc bây giờ thằng nó ở toàn man xí chỗ này trong Vister màn kích Vister hai mặt hàng chiếm trong Vister tổng quân thấu mà nè mưa tam tụ sạt hết tối thấu mà nè mưa bên đây kênh thấu cái này cái lô với thằng này sao cái lô thằng ngon nữa anh ấy xẻ trong kia bởi như này anh ấy xẻ lạiอันนี้เสียเลยเนี่ยตัวนี้นี่เสียไปเนี่ยเสกโลทมบางคนจังมันโกนไม่เมียนนะก่อนมันโกนไม่เมียนจับดำยังดะพญอหายยังดะโจตัวไอ้อยู่ปงป้องแล้วปงป้องเนี่ยไม่แพ้เนี่ยปงป้องแล้วยืนประกาศไทยมันดะปูไทยมันเตี้ยนะนี่ปูขโมยนี่ปงจับดำหัวป้องหัวสมุนเลยจังเบียนปงประตอเนี่ยมาพูดนะปงประตอเนี่ยนี่เมย์ขโมยđấyเมย์ขโมยอยู่กับมวยปลูนี่นี่ปลูนี่ปลูนี่มวยนั่งโหลทมเอาก่อนนั่งโหลทมมันมวยหน้ากับยมกันมาnày bảoยมมวยหน้ากับกันมาเลยมาแต่เอานะมวยหน้าก็เลยมาnàyทมโหลทมนะนี่เมย์โอนเมย์แบบปันชโมล่ะเนี่ยแต่ยังเกมมาทลายได้จังไงมากูจะจับมาปอนนะบางคนว่าแมนเท้านะจังบางคนจังบานกูกะโหลทมนั่งเหรอมาดอกหลายมากระมังมามือเมย์บ้าให้เป็นจัดจำกระมังเกาะเลยจ้ะบางคนกระมังเกาะเลยตกพวกนี้อัดเมนสมบูรณ์ดักเชลุตั้งกระเชเตะพวกวีเซ่ใช่คืออัดเมนกองตั้งกระเชดักโลเตะบางคนไอ้ชั่วโมงชั่วโมงยี่โดยยำเธอวิดีโอประหารจังคือเปิดประกอบได้เหมือนในคลาสก็เต็มเมาส์cáiทานยี่ชั่วโมงถึงปีเองของเมียนnàyอันนั้นเต็มสกอร์แบบพบอ่ะเคยจะลุเท้าเต็มสกอร์พบเต็มเมาส์จูน่าเพียเฉินชั่วโมงถึงปีของเมียนยี่ถึงปีของเมียนcáiอันบ้านเป็นนัดเอาบางคนสบายรอได้ยำเป็นนัดสบายรอนะmột mình rồi tới cứ dụng chiêng đạp ngay làm đạp ngay vậy đó đằng nhưชั่วโมงviệt tạm bất dừng mới đang đạp pi mà tết ấy ta thông thì tới còn từ pi bây giờ tới còn cô là chắc thái bị ai đừng cắn rồi còn thông thoát đó vừa thông thoát đó nhưng tai to ba lò trong một con phần mơ phèn ba đấy đó phèn mê ba bảo đây cái cút bảo đây thôi nè cái cút bảo đấy này cái lỗ không à sang bây giờ thả sang mà phô nữa sang mùi nào có sang này đó mùi nào có sang đâyรอเออประหัดสร้างนะฮะอันนี้สำหรับประหัดตังไปตู้ยังบ่เนี่ยประหัดตังไปตู้มาพวกเวียนประหัดไปตังไปตู้nghĩ bàn sang thế mền tha giờ cả ngàn mau bàn sang liềm thom thom ở thế này
ពួកនេះហៅឡាងឡានតាតាមបងប្អូនហៅឡាងឡានហ្មងនេះនេះបាននេះហៅឡាងឡានបើកទ្វារទៅតាមហ្មងនេះហៅទៅដល់ណាក៏ទៅដែរវាទៅតាមម្ចាស់ហ្មងនេះតាមម្ចាស់សាំងអានេះរបៀបចិញ្ចឹមកំសាន្តទេបងប្អូនណាកុំច្រឡំបងប្អូនខ្លះគាត់ថាកងាននេះលក់ថ្លៃហ្មងឃើញគេលក់តែប៉ុណ្ណេះអញ្ចឹងកុំឲ្យច្រឡំមួយកងានសាច់ទេបងប្អូនណាអានេះចំលម្អគេអត់ញ៉ាំទេចេះណាបងប្អូនគេបែបចំលម្អរូបឆោមលោមពណ៌នេះក៏គេថែរក្សាវាឲ្យវាមានសម្រស់ស្អាតណាថែរក្សាវាមានសម្រស់ស្អាតអញ្ចឹងដូចនឹងរូបអញ្ចឹងបងប្អូនណាគេបែបចំលម្អផ្ទះលម្អកសិដ្ឋានលម្អរីសតកន្លែងរមណីយដ្ឋានផ្សេងសម្រាប់លម្អសួនច្បារសួនអីចឹងណាមានស្រះទឹកស្រះអីគេដាក់មកគូពីរគូអីទៅឲ្យស្អាតទេមិនមែនគឺកងានយកសាច់ញ៉ាំទេមែនទេណាបងប្អូនកុំច្រឡំបងប្អូនខ្លះគាត់សួរឲ្យគាត់លឺប្រាប់តម្លៃគាត់ថាថ្លៃមែនអានេះកងានលម្អទេបងប្អូនណាមិនមែនកងានយកសាច់ទេអញ្ចឹងតម្លៃវាថ្លៃបងវាបានខ្ញុំនាំចូលទិញមកអាខ្លះដល់ 1000 ហើយបងប្អូនគិតមើលឲ្យខ្ញុំលក់កូនដូចកងានធម្មតាមិនកើតលក់កើតទេអញ្ចឹងវាត្រូវថ្លៃហើយពួកនេះមិនមែនចេះផលិតកូនបានច្រើនទេអត់ទេណាមិនចេះបានច្រើនទេវាបានតិចទេពួកនេះហើយពួកវា friendly ជាមួយនឹងម្ចាស់ហ្នឹងនេះវាសាំងមើលដូចនេះឃើញមកសសល់មក friendly ជាមួយនឹងម្ចាស់ណាសត្វអស់នេះអញ្ចឹងវាថ្លៃពូជមួយទៀតអត់នេះម្ចាស់ហ្នឹងណាអត់សូវស្គាល់ទេណាដោយសារពូជនេះពូជសុតរបស់វាអញ្ចឹងគឺវាស្គាល់ម្ចាស់វាមានញៀនចងចាំជាមួយនឹងម្ចាស់ហ្នឹងបងញៀនវាចងចាំឃើញម្ចាស់ដាក់ចំណីដាក់អីចឹងហៅមកវាស្គាល់អញ្ចឹងមកវាអត់កាចទេឃើញមកតសល់មើលនេះខ្ញុំមកហ្នឹងវាតសល់មកនេះតសល់មករងខ្លួននេះវាសាំងមែនតើណាអញ្ចឹងចង់បានកូនពួកវាបានបើដោយសារឥឡូវយើងមានហើយចាប់ដើមពងតា20 ជាងថ្ងៃទៀតបានកូនយ៉ាងយូរមួយខែទៀតបានណាយ៉ាងយូរបំផុតមួយខែទៀតបានកូនបងប្អូនតែម្នាក់ម្ដងតាម Telegram ខ្ញុំខាងលើហ្នឹងមានលេខទាំង3ចង់បានកូនមួយណាចង់បានជាកូនពលូឬក៏កូនប្រភេទអាហ្នឹងសួរតម្លៃអីអាចសួរតម្លៃតាមហ្នឹងមក Telegram ខ្ញុំមានទាំង3ណាឬក៏មកដល់ទីតាំងមកផ្ទាល់បងប្អូនមកមើលមេបានភ្នែកបងប្អូនមកមើលភ្នែកបានធំមើលតាមទូរស័ព្ទហ្នឹងវាឃើញទូចឯងមិនឃើញធំអញ្ចឹងមកបងប្អូនខ្លះខ្ញុំប្រហោះទៅគាត់ថាមិនជឿ10 គីឡូទេមិនជឿមិន10 គីឡូទេបាទមានអ្នកអត់ជឿច្រើនណាមានអ្នកអត់ជឿច្រើនហើយម្សិលមិញខ្ញុំចាប់ក្លាប់ឃើញជាក់ស្ដែងហើយបងប្អូនមកមើលឃើញភ្នែកបានជឿឃើញអញ្ចឹងទៅគីឡូវាធំនេះអានេះ10 គីឡូម្សិលមិញស្ទើរទី10 គីឡូខ្ញុំថ្លឹង3 ខែ 2 ខែមុនណាកាលវាមិនទាន់ដោយឈ្ញីច្រើនមេមិនទាន់ដល់ឈ្មោះវាមិនទាន់នេះវាកាត់វា11 គីឡូអាហ្នឹង11 គីឡូអាហ្នឹងដល់ឥឡូវវានៅសល់10 គីឡូវាសក់កងានវាប្រែប្រួលកងានឈ្មោះក៏ដែរកងានមេដែរកាលណាវាដល់ឈ្មោះដល់វាប្រែប្រួលអញ្ចឹងគីឡូវាអត់ហ្នឹងទេបងនេះគីឡូអត់ហ្នឹងទេណាគីឡូវាប្រែប្រួលប៉ុន្តែផែនវាបងប្អូនមើលផែនទៅធំណាធំឥឡូវយើងបានកូនណាយើងបានពងហើយពងដាក់ភ្ញាស់ណាបងប្អូនពងដាក់ភ្ញាស់វីដេអូនេះមានប៉ុណ្ណឹងណាបងប្អូនចាប់អារម្មណ៍តំណែងម្ដងមកចង់បានពូជកំងទៅកំងបានហើយរបស់ល្អនេះអត់មានថាទិញអាហ្នឹងបានថ្ងៃហ្នឹងសិតតែចាំទាំងអស់ចឹងអរគុណបងប្អូនដែលបានទស្សនាតាមដានដល់ចប់ណាជួបនេះវីដេអូក្រោយទៀតបងប្អូនជួបនេះវីដេអូក្រោយទៀតខ្ញុំនឹងធ្វើវីដេអូចែករំលែកបទពិសោធន៍ផ្នែកចិញ្ចឹមផ្នែកបង្កាត់ពូជផ្នែកភ្ញាស់ផ្នែកផ្សំចំណីឲ្យកញ្ញាឆាប់ធំរបៀបបង្កាត់ពូជមិនឲ្យជន់ឈាមអីមកបងតាមដានមើលនៅក្នុង Channel YouTube កសិដ្ឋាន228ឬក៏ Page កសិដ្ឋាន228ខ្ញុំធ្វើវីដេអូចែករំលែករបៀបព្យាបាលរបៀបការពារព្យាបាលចាក់វ៉ាក់សាំងការពារថែទាំអនាម័យដើម្បីឲ្យមេកញ្ញាមានសុខភាពល្អប្រើវីតាមីនការពារជំនួយសុទ្ធឲ្យបានសុទ្ធល្អឲ្យបានសុទ្ធច្រើនពមមិនសូវណាអត្រាញាស់ច្រើនខ្ញុំធ្វើវីដេអូចែករំលែកបងប្អូនណាបងប្អូនតាមដានទស្សនាអរគុណបាយបាយ